ស្គាល់អ្នកប្រាជ្ញធំយើងហ៎អូបើអត់មានអ្នកប្រាជ្ញពីខេត្តកំពង់ស្ពឺអត់សម្ដេចប្រសង់គរាជួនណាទេអសរខ្មែរយើងដឹងមិនទេក្រាសម្ដេចប្រសង់គរាជួនណាតជាអ្នកប្រាជ្ញឆ្នើមលេខ1អសរសាស្ត្រខ្មែរហើយដែលអាចថែរក្សាវប្បធម៌ខ្មែរបង្កើតវចនានុក្រមខ្មែរមកដល់ពេលបច្ចុប្បន្នណាអញ្ចឹងខ្ញុំមិនមែនអ្នកខេត្តកំពង់ស្ពឺក្តីខ្ញុំអ្នកខេត្តតកែវទេតែខ្ញុំដឹងគុណណាដឹងគុណមកខេត្តហ្នឹងហ្មងដឹងគុណអាទឹកដីហ្នឹងដែលបង្កើតអ្នកប្រាជ្ញបង្កើតសម្បត្តិប្រសង់គរាជួនណាខ្ញុំដឹងគុណណាដឹងគុណអញ្ចឹងភិកច្រើននៅធ្វើបន់ភិកច្រើននៅវត្តនៅវត្តនៅកំពង់ស្ពឺភិកច្រើនអាសាមកព្រោះខេត្តកំពង់ស្ពឺវត្តច្រើនណាលោកយាយលោកតាវត្តច្រើនកណាវត្តច្រើនល្អណាដោយសារអីគឺមានពុទ្ធសាសនាច្រើនបណ្ដោះសិលធម៌ច្រើនអញ្ចឹងតិចតិចបាទអញ្ចឹងបកមកបន្តិចទៀតអញ្ចឹងយើងបានពេលមកផលិតនោះគឺលោកតាទី1គឺលើកទឹកចិត្តឲ្យប្រគល់ម្ចាស់បានបំពោះប្រសងបន្ថែមទៀតនេះព្រះអង្គទូចបំពោះបន្ថែមឲ្យបានច្រើនឲ្យបរៀនបណ្ដោះបណ្ដាលដើម្បីព្រះអង្គខ្លាចជាអ្នកប្រាជ្ញបន្តទៅទៀតប្រទេសជាតិមួយសុខសាន្តលុះត្រាតែមានអ្នកប្រាជ្ញច្រើនអ្នកប្រាជ្ញច្រើនមិនមែនអ្នកផឹកច្រើនទេលោកយាយលោកតាអ្នកប្រាជ្ញច្រើនទៅប្រទេសជាតិនឹងវាសុខសាន្តអញ្ចឹងទស្សនៈវិស័យព្រះអង្គនេះឃើញឯងបំពោះបណ្ដោះអ្នកប្រាជ្ញជាតិសាសន៍ឬកៅខ្មែររបស់យើង2000ឆ្នាំឬកៅខ្មែរយើងលោកយាយលោកតាបាទអញ្ចឹងហើយទី1គឺលើកទឹកចិត្តអញ្ចឹងអាចបំពោះបន្ថែមឲ្យយើងមានសម្ភារៈអីច្រើនទៀតសម្រាប់ប្រគេនប្រគល់ម្ចាស់ដើម្បីលើកទឹកចិត្តទី2លោកតាមានសទ្ធាជ្រះថ្លាជួយលៀបពុទ្ធរូបកសាងពុទ្ធរូបបន្ថែមមកដំបូងហ្នឹងពុកលោកយាយលោកតាពុកបាក់កធ្លុះបលាំងព្រះសាអាមត្រីអត់មានកលែងអត់មានបលាំងពុកគ្រប់កលែងអញ្ចឹងឥឡូវនេះរដ្ឋនីបានការអនុញ្ញាតពីប្រគុណម្ចាស់ពុទ្ធរូបយើងឲ្យព្រះសាអាមត្រីមានបលាំងទៀតជ្រះថ្លាឯងចឹងសូមចែកបុណ្យកសលទាំងអស់ជូនលោកយាយតាស្មាគ្នាសូមអនុមោទនាហើយការកសាងព្រះពុទ្ធរូបនេះមានដែលជះខ្លាំងណាស់មានរឿងមួយនៅសម័យពុទ្ធកាលលោកយាយលោកតាពុទ្ធសាសន៍យើងនឹងកើតជាអ្នកកសិករទេពុទ្ធសាសន៍ដែលមុនត្រាស់ជាប្រពន្ធហ្នឹងទៅពេលហើយលោកទៅឃ្វាលគោចឹងទៅជួបដើរក្នុងព្រៃជួបព្រះពុទ្ធរូបមួយអង្គពុទ្ធរូបអង្គនឹងស្រាប់ថាដាច់ចង្អុលដៃពុទ្ធរូបអង្គនៅក្នុងព្រៃហ្នឹងដល់ពេលអញ្ចឹងក្នុងចិត្តនឹកឃើញអត់ល្អសោះធ្វើម៉េចឯងជួយកសាងដៃក៏ទៅយកដៃអត់ទេដៃអត់រឿងមួងវិញធ្វើជាដៃហើយដាក់ឲ្យព្រះពុទ្ធរូបហ្នឹងមានដៃស្អាតឡើងវិញហើយថ្វាយបង្គំជីកជ្រះថ្លាណាស់គ្រាន់តែប៉ុណ្្នឹងឯងបនប៉ុណ្្នឹងឯងនៅពេលកើតជាតិក្រោយមកលោកយាយលោកតាព្រះពុទ្ធសាសនាយើងដៃចង្អុលហ្នឹងចង្អុលអីចាញ់ហ្នឹងមកចង់បានស្ពានចង្អុលចាញ់ស្ពានចង់បានប្រាសាទចង្អុលចាញ់ប្រាសាទរសាអត្តពលកសាងព្រះពុទ្ធរូបហើយចង្អុលដៃមួយផងសម័យមុនណាចុះឥឡូវនេះយើងរួមគ្នាទាំងបងប្អូនមិត្តសិទ្ធទាំងពុទ្ធបរិស័ទទាំងប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងលោកយាយលោកតាចឹងឥឡូវយើងមកធ្វើបុណ្យទាំងអស់គ្នាប្រកាសព្រះអង្គដែលពុកបាក់យើងបានសាងសង់ប្រភពព្រះអង្គប្រភពព្រះពុទ្ធរូបដែលបែកភ្នែកដែលបែកបាក់អត់មានបលាំងឥឡូវយើងធ្វើឡើងស្អាតហើយយើងចូលបុណ្យទាំងអស់គ្នាចឹងយើងបានបុណ្យធំមែនលោកយាយលោកតា
បុណ្យធំណាស់ចឹងសូមអនុមោទនាម្សាទៀតនៅខេត្តត្រីក្រដូចគ្នាប៉ុន្តែចូលចិត្តធ្វើបុណ្យធ្វើបុណ្យច្រើនតើបុណ្យខេត្តតកែវធ្វើបុណ្យច្រើនបុណ្យចាស់វាឲ្យផលបុណ្យចាស់យើងធ្វើនោះរាប់ផែនដីមុនណាបាទអញ្ចឹងវាឲ្យផលហើយយើងខំប្រឹងបច្ចុប្បន្នទៀតអញ្ចឹងវាបានផល